ឯកឧត្តមវេជ្ជបណ្ឌិតមុំប៊ុនហេងរដ្ឋមន្ត្រីក្រសួងសុខាភិបាលបានឯកភាពទៅលើរបាយការណ៍ស្តីពីសមិទ្ធផលសុខាភិបាលឆ្នាំ2012របស់ខេត្តសៀមរាបនៅក្នុងពិធីបិទអង្គសិក្ខាសាលាពិនិត្យរួមគ្នាលើលទ្ធផលការងារសុខាភិបាលឆ្នាំ2012និងលើកទិសដៅអនុវត្តបន្តសម្រាប់ឆ្នាំ2013ហើយបានវាយតម្លៃថាសេវាសុខាភិបាលខេត្តសៀមរាបមានការរីកចម្រើនគួរឲ្យកត់សម្គាល់សិក្ខាសាលានេះបានដំណើរការអស់រយៈពេល2ថ្ងៃដោយបានប្រារព្ធពិធីបិទនៅរសៀលថ្ងៃទី19ខែមីនាឆ្នាំ2013គូក៏សម្គាល់ថាឯកឧត្តមរដ្ឋមន្ត្រីក្រសួងសុខាភិបាលមុំប៊ុនហេងបានអញ្ជើញជាអធិបតីក្នុងពិធីបិទអង្គសិក្ខាសាលានេះនិងមានវត្តមានផងដែរឯកឧត្តមរិទ្ធសុភិរិនអភិបាលខេត្តសៀមរាបព្រមជាមួយនឹងវត្តមានបណ្ដាអង្គការនានាជាដៃគូអភិវឌ្ឍជាពិសេសនោះគឺមានវត្តមានរបស់លោកអង់រីកូសាឡាដែលជាសប្បុរសជនដ៏សកម្មនិងជាតំណាងឲ្យសប្បុរសជនជនជាតិស្វីសដែលបានកសាងមណ្ឌលសុខភាពនិងអគារពេទ្យជាច្រើនខ្នងជាច្រើនកន្លែងនៅក្នុងខេត្តសៀមរាបផងដែរនៅក្នុងរយៈពេល2ថ្ងៃនៃដំណើរការរបស់អង្គសិក្ខាសាលានេះត្រូវបានពិនិត្យឡើងវិញនៅសមិទ្ធផលរបស់សូចនាករធៀបទៅនឹងគោលដៅប្រចាំឆ្នាំសម្រាប់ការអនុវត្តផែនការឆ្នាំ2012និងកំណត់សកម្មភាពជាអាទិភាពសម្រាប់ទិសដៅការងារអនុវត្តឆ្នាំ2013របាយការណ៍បានបង្ហាញថាឆ្នាំ2012មណ្ឌលសុខភាពមានចំនួន78កន្លែងលើ100ឃុំសង្កាត់បានដំណើរការសំណុំសកម្មភាពអបបរិមាជាមួយគ្នានេះមន្ទីរពេទ្យចំនួន4និងមណ្ឌលសុខភាពដែលមានគ្រែចំនួន3កន្លែងទៀតបានអនុវត្តមូលនិធិសមធម៌ដើម្បីជួយលើកកម្ពស់សុខមាលភាពជួយបងប្អូនប្រជាពលរដ្ឋក្រីក្រការសម្រាលកូនតាមមណ្ឌលសុខភាពបានកើនឡើងនៅក្នុងឆ្នាំ2012បើធៀបទៅនឹងឆ្នាំ2011 100% នៃមណ្ឌលសុខភាពមានបុគ្គលិកយាមប្រចាំការ24ម៉ោងសម្រាប់សេវាសុខាភិបាលថ្លែងនៅក្នុងឱកាសបិទអង្គសិក្ខាសាលានោះដែរឯកឧត្តមមុំប៊ុនហេងរដ្ឋមន្ត្រីក្រសួងសុខាភិបាលបានលើកបង្ហាញឲ្យឃើញថាខេត្តសៀមរាបត្រូវបានក្រសួងសុខាភិបាលបានយកចិត្តទុកដាក់និងគាំទ្រដល់ឲ្យអនុវត្តជាទីភ្នាក់ងារប្រតិបត្តិការពិសេសតាំងតែពីឆ្នាំ2010ក្នុងនោះមណ្ឌលសុខភាពទាំងអស់និងមន្ទីរពេទ្យត្រូវបានដំណើរការ24ម៉ោងលើ24ម៉ោងផងដែរឯកឧត្តមក៏បានបញ្ជាក់ថាកត្តាទាំងនេះបានធ្វើឲ្យប្រជាជននៅមូលដ្ឋានមានភាពងាយស្រួលក្នុងការប្រើប្រាស់សេវាសុខាភិបាលសាធារណៈហើយឯកឧត្តមក៏បានបញ្ជាក់ថាភាពអវិជ្ជមានមួយចំនួនក្នុងការបំពេញការងាររបស់បុគ្គលិកសុខាភិបាលត្រូវបានកាត់បន្ថយនេះគឺជាចំណុចពិសេសអាកប្បកិរិយានិងអត្តចរិតល្អគឺជាគុណភាពរបស់អ្នកផ្តល់សេវានៅតាមមូលដ្ឋានសុខាភិបាលផងដែរជាមួយនឹងពិធីបិទអង្គសិក្ខាសាលានេះឯកឧត្តមរិទ្ធសុភិរិនបានប្រគល់ជូនអំណោយរថយន្តគីឌៀនសង្គ្រោះចំនួន4គ្រឿងក្នុងនេះចំនួន2គ្រឿងសម្រាប់មន្ទីរពេទ្យបង្អែកខេត្តសៀមរាបនិង2គ្រឿងទៀតសម្រាប់ជូនដល់មន្ទីរពេទ្យស្រុកក្រឡាញ់និងអង្គរជុំផងដែរព្រមទាំងបានបំពាក់គ្រឿងអិសរាយុសជូនលិខិតសរសើរនិងលិខិតថ្លែងអំណរគុណជូនដល់បុគ្គលនិងអង្គភាពមានស្នាដៃផងដែរ